ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយអណ្ដើសូមគោរពបងប្អូនជននំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ13កើតខែទុតិយៈសាទឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពុទ្ធទី13ទី24ឈានចូលថ្ងៃទី25ខែកក្កដាគ្រិស្តសករាជ2018ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីវិញហើយហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរហេតោប្រទេសណាទាំងនោះដែលជាគម្ពីរមួយវិរៈសមណៈមានព្រះបណ្ឌិតប៉ាងខាត់លោកបានប្រកាសជាសាធារណៈថាសង្គមខ្មែរជនជាតិខ្មែរគួរគប្បីមានកម្ពីនេះដាក់នៅគ្រប់គេហដ្ឋានសម្រាប់ធ្វើការសិក្សាឲ្យយល់ឲ្យដឹងអំពីដំណើរការណាហើយចុះរាយរ៉ាប់ប៉ុណ្ណឹងបើដូច្នោះខ្ញុំដាក់ចំណងជើងព្រះធម៌ដែលសិក្សាមកនេះឲ្យក្នុងការសម្ដែងក្នុងការពោលក្នុងឱកាសនេះពោលគឺសំណងជើងដែលត្រូវដាក់គឺសឹងឯងសះអីឥឡូវនេះបកស្រាយអំពីភាក្ថាសឹងឯងសះអីតើមានអត្ថន័យយ៉ាងណាសូមបងប្អូនទាំងអស់ដែលកំពុងតែតាមដានឬសំដាប់តើភាក្ថាសឹងឯងសះអីមិនមែនជាពាក្យខ្ញុំបង្កើតខ្លួនឯងទេគឺជាពាក្យបានន័យថាបញ្ញវន្តរបស់ខ្មែរដែលលោកបានចងក្រងចម្រៀងនេះចាប់ផ្ដើមតាំងតែពីឆ្នាំ1970ឡើងទៅ71 72គឺដោយសារអ្វីដោយសារលោកឃើញតង្វើរបស់ស្ដេចខ្មែរដោយសារលោកឃើញតង្វើរបស់អ្នកដឹកនាំខ្មែរគឺមិនមែនជាបកលស្អាតស្អំសម្រាប់ជាតិខ្មែរឡើយដូច្នេះទស្សវត្សនោះនិងទស្សវត្សឥឡូវដែលខ្ញុំកំពុងតែពោលនេះឬកថាថ្ងៃនេះឬកថាម៉ោងនេះឬកថាខែនេះឬកថាឆ្នាំនេះខ្ញុំបានសិក្សាហើយខ្ញុំតែងយកព្រះធម៌នេះមកធ្វើការគិតនិងពិចារណាថ្ងៃណាខ្មែរលាងខួរក្បាលឲ្យស្អាតអំពីខួរក្បាលចាស់ទាំងអស់មនុស្សទាំងអស់គ្រប់ភេទលាងខួរក្បាលចាស់ចោលចេញបើមិនលាងខួរក្បាលនេះចោលបានទេគឺមិនអាចមើលឃើញតង្វើរបស់ស្ដេចមិនអាចឃើញតង្វើនៃមេអ្នកដឹកនាំហើយក៏មិនបានឃើញតង្វើលោកអ្នកសម្ដែងធម៌នោះទេដូច្នេះសង្គមខ្មែរមិនងាយដោះទេប្រសិនបើដោះមានតែចែកអកុសលធម៌និងកុសលធម៌ឲ្យដាច់ចែកសប្បុរសនិងអសប្បុរសឲ្យដាច់ចែកបណ្ឌិតនិងពាលឲ្យដាច់ចែកបកលទ្រុសិលនិងបកលមានសិលឲ្យដាច់ឥឡូវនេះចែកសិនប្រសិនបើខ្មែរណាមួយអ្នកប្រសិនបើប្រសង់អង្គណាមួយអង្គបានសម្ដែងដោយការឃើញច្បាស់កុំសម្ដែងកុំលួងលោមកុំប្រើកិច្ចកលកុំប្រើមយាដោយបាត់ព្រះកម្ពីព្រះសតនបិដកភៈ32លោកថាអនាគតទៅមុខពុទ្ធភាសិតគឺគេអត់យកមកពោលទេគេគឺសម្ដៅទៅលើសង្ឃឬក៏លោកអ្នកចេះដឹងគេចេះធ្វើយ៉ាងណានិពន្ធតាមបែបបទកំណាព្យកាបឃ្លោងធ
ធ្វើឲ្យសើចធ្វើឲ្យសប្បាយហើយធ្វើឲ្យបាត់បង់ភពិតពុទ្ធភាសិតគឺពុំមានទៀតទេក៏មិនខុសអីដូចជាលោកដែលកំពុងតែសំដែងធម៌នៅក្នុងព្រឹត្តិការណ៍ដ៏អាក្រក់ប្រៀបបានដូចជាប្រជាពុទ្ធបរិស័ទនៅក្នុងកំណត់ភ្នក់ភ្លើងដូច្នេះចែកឲ្យដាច់ចែកឲ្យដាច់ទី1ស្ដាច់សៃហមនីនិងសៃហនុសៃហនុនៅបំរើខ្មែរខ្លះតែបំរើសត្រូវក៏ច្រើនរកអ្វីប្រៀបផ្ទឹមបំបានបានន័យថាហុចដងឲ្យសត្រូវហុចផ្លែឲ្យខ្មែរទៅអាចខ្មែរស្លាប់រាប់អ្វីប្រៀបផ្ទឹមបំបានដូច្នេះសប្តាហ៍ថ្ងៃនេះស្ដេចសីហមុនីនិងហ៊ុនសែនគឺជាមេកន្ទ្រាញសម្លាប់ខ្មែរលោកអ្នកសម្ដែងប្រធរក៏នឹងសម្ដែងសម្លាប់ខ្មែរដែរពីព្រោះមិនប្រាប់អំពីព្រឹត្តិការណ៍ដែលកើតឡើងក្នុងពេលបច្ចុប្បន្នដូច្នេះព្រះធម៌ដែលសិក្សាក្នុងបទព្រះគម្ពីរអតប្រទេសហ្នឹងលោកពោលយ៉ាងណាលោកពោលថាបកលកំកប់3ចង់មិត្តសម្លាញ់ឬចង់ស្ពានមេត្រីមួយអន្លើណាតែណាដោយមនុស្សទុរជនឲ្យសោះបងប្អូនជន់រួមចិត្តខ្មែរទាំងឡាយពេលណាទៅណោយើងចែកដាច់ពេលណាទៅណោព្រះសង្ឃចែកដាច់ពេលណាទៅណោបណ្ឌិតពហុសោតចែកដាច់បើចែកមិនដាច់ទេផ្នែកនេះតាមការសិក្សាកាលបើហួសពី25ឆ្នាំគឺមិនងាយកែមិនងាយពត់ទេឥឡូវនេះខ្មែរ25ឆ្នាំរាប់ដងមិនអស់ដូច្នេះទម្លាប់នេះទាំងសង្ឃទម្លាប់នេះទាំងមេអ្នកដឹកនាំទម្លាប់នេះទាំងមន្ត្រីរាជការទម្លាប់នេះទាំងរះខ្មែរគឺមិនងាយកែទេដើម្បីកែដើម្បីកែតរាបណាសិក្សាហើយឃើញច្បាស់ដូចជាខ្ញុំពោលឲ្យថាបកលកំកប់3ចង់មិត្តសម្លាញ់ឬចង់ស្ពានមេត្រីមួយអន្លើដោយមនុស្សទុរជនចុះមនុស្សទុរជនយ៉ាងដូចបដិច្ចបងប្អូនជនរំចិត្តខ្មែរទាំងឡាយមនុស្សមានកតិអាក្រក់ហ៊ុនសែនសីហមនីចិនយួនគឺជាបកលមានគំនិតអាក្រក់ដែលមានគំនិតអាក្រក់នេះគឺសីហមនីនេះគឺហ៊ុនសែនណហើយចុះកាលណាបើខ្ញុំមិនបកសេចក្តីហើយខ្ញុំនិយាយអំពីសីហមនីបងប្អូនពិតជាជេរប្រតិចដាក់បដាសាខ្ញុំឥឡូវនេះសីហមនីបើអ្នកណាសម្លាប់ខ្មែរបើអ្នកណាធ្វើបាបខ្មែរកន្លងផុតមកត្រឹម3ទៅ4ខែអ្នកនោះត្រូវតែឡើងឋានន្តរស័ក្តិនេះហើយដែលហៅថាសៃហមនីសម្លាប់ខ្មែរហ៊ុនសែន 100% គឺមិនចង់ឲ្យអ្នកណាទៅបៀតបៀនទេគឺគាត់នៅតែក្រាញនឹងអំណាចហើយការពារបកលទូរយុសបានន័យថាជន់ទូរជនណាតែណាជន់អន្តរថៃអ្នកសំដែងធោក៏ដូចគ្នាដែរព្រឹត្តិការណ៍ពិតគឺមិនពោលមិនប្រាប់មិនសំដែងនៅសំដែងធោះហក់កាឈីងណាស់តែណាសឹងតែអង្គុយមិនជាប់នឹងកៅអីនេះហើយដែលហៅថាតោះនេះហើយដែលហៅថាវិបត្តិនេះហើយដែលហៅថាមិនដឹងនេះហើយដែលហៅថាវង្វេងកាមតាមការសិក្សាក្នុងគម្ពីរព្រះអភិធម្មណាស់តែណាលោកសំដែងច្បាស់ណាស់គឺស្រវឹងនិងសំដែងស្រវឹងក្នុងការសំដែងធោះមិនមែនខ្ញុំថាទេនេះគឺព្រះគម្ពីរព្រះអភិធម្មណាស់តែណាអត្ថកថាដូច្នេះពាក្យថាវង្វេងបើកាលណាមិនប្រាប់អំពីព្រឹត្តិការណ៍ពិតនោះគឺជាបកលវង្វេងហើយហ៊ុនសែនសៃហមនីបរវាយើងកំបាច់រាប់អីចិនយួនយើងមិនបាច់រាប់អីពីទោះធម្មតាទេខ្មែរមិនមែនជាជនជាតិគេទេដូច្នេះគេប្រាថ្នាគេបន់ចង់ឲ្យតែខ្មែរងាប់ឲ្យអស់ខ្មែរស្លាប់ឲ្យអស់ថែមទាំងប្រសង់ខ្មែរបញ្យលសំដែងឲ្យកាន់តែស្លូតឲ្យកាន់តែស្លាប់រីឯស្ដាច់រីឯហ៊ុនសែនគឺមិនបានគិតអំពីខ្មែរទេដូច្នេះបកលកំគូកបៃចង់មិត្តសម្លាញ់ចង់ស្ពានមេត្រីមួយអន្លើដោយមនុស្សទុរជនមនុស្សទុរជនណាតែណាថាតើយ៉ាងណាបានន័យថាមនុស្សដែលមានគំនិតវិជ្ជវេមនុស្សនេះអ្នកដឹកនាំមិនគួរសេពគប់ឡើយមនុស្សទុរជននេះបើបកលណាមួយបានធ្វើគុណចុងក្រោយអ្នកធ្វើគុណនោះនឹងត្រូវទទួលទោស
ពីមនុស្សទុរជននោះវិញមិនខានឡើយមនុស្សទុរជនមនុស្សទុរជនចាត់អក្រក់សាមានប្រៀបដូចជាឆ្នាំងដីណាស់តែណាស់ដែលបែកបាក់ប្រេះឆាក៏ឆាប់រហ័សណាស់មិនអាចយកមកតឲ្យជាប់គ្នាវិញបានទេយ៉ាងណាមិញស្រទាប់ទុរជនសីហមនីក៏ទុរជនហ៊ុនសែនក៏ទុរជនចិនក៏ទុរជនយួនក៏ទុរជនអ្នកសំដែងធម៌មួយចំនួនក៏ធ្លាក់ចូលទៅក្នុងទុរជនបានន័យថាមិនប្រាប់បានន័យថាមិនបង្ហាញបងប្អូនជនរួមជាតិខ្មែរទាំងឡាយកាលបើខ្ញុំពោលយ៉ាងហ្នឹងហាក់ដូចជាខ្ញុំក្រោធក្រៀតតែបងប្អូនមិនគួរណាមិនគួរណាច្រឡំទេក្រឡេកមើលក្រឡេកមើល EU ក្រឡេកមើល IPU ក្រឡេកមើល UN ក្រឡេកមើល United States ពោលគឺ American ក្រឡេកមើលពិភពលោកទាំងមូលក្រឡេកមើលតើចិត្តអ្នកសាប់អរោះគេប្រាថ្នាចង់ជួយខ្មែរយ៉ាងណា EU គេមានមេត្តាចិត្តបានន័យថា The Four Supreme States Compassion Loving Kindness Sympathetic Joy and Equanimity EU IPU UN អន្តរជាតិចុះអ្នកណាទៅណៅដើម្បីនឹងជួយខ្មែរឲ្យបានបើខ្មែរឯងប្រាថ្នាតែសេចក្តីស្លាប់ទាំងសង្ឃទាំងអ្នកដឹកនាំទាំងស្ដេចទាំងមន្ត្រីរាជការសុថាតាអ្នកណាអាចជួយខ្មែរបានដូច្នេះស្ដេចសេពគប់ទុរជនព្រោះខ្លួនទុរជនអ្នកដឹកនាំសេពគប់ទុរជនពីព្រោះខ្លួនទុរជនរីឯលោកអ្នកសម្ដែងមានបណ្ឌិតពហុសោតបានន័យថាប្រសិនបើមិនហ៊ានសម្ដែងឃើញទាំងវើបកលអ្នកធ្វើអាក្រក់ក៏ខ្លាយទៅជាទុរជនដូចគ្នាលោកពោលច្បាស់ថាទុរជនណាតែណាកុំសេពគប់ទុរជនឲ្យសោះបើសេពគប់ហើយដូចជាធ្យូងបើនៅក្តៅវារលាក់ដៃមែនឬបើរលត់ហើយវាក៏ប្រឡាក់ដៃបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្ញុំលើកឧបមាចិនយួនប្រៀបបានដូចជាអសប្បរោះប្រៀបបានដូចជាសត្វខ្លាកាលបើខ្មែរហ៊ុនសែននិងសីហមនីទៅប្រោះឲ្យរស់ពួកទាំងពីរនោះក៏វានឹងត្រូវខំសីហមនីខំហ៊ុនសែនឲ្យស្លាប់តែហោងតែម្ដងយ៉ាងណាមិញយើងក៏ដូចគ្នាដែរកាលណាជ្រុំជ្រែងហ៊ុនសែនកាលណាជ្រុំជ្រែងសីហមនីដែលគាត់កំពុងតែជ្រុំជ្រែងចៅវាយចិនហើយនឹងយួនកាលបើព្រះសង្ឃកំពុងតែសម្ដែងបណ្ឌិតពហុសោតក៏យើងទាំងអស់គ្នាពិតជាប៉ះនៅធ្យូងហើយកាលណាធ្យូងវានៅក្តៅក៏នឹងប្រឡាក់នៅដៃឬក៏រលាក់ដៃកាលបើត្រជាក់ហើយក៏វាប្រឡាក់ដៃបងប្អូនជនរួមជាតិខ្មែរទាំងឡាយព្រះធរអ្វីក៏ភ្លឺផ្លោះយ៉ាងហ្នឹងអីក៏ត្រូវយ៉ាងហ្នឹងចុះហេតុអ្វីបានតែសង្ឃសម្ដែងធរនៅតែមិនប្រាប់ចុះហេតុអីបានតែបណ្ឌិតពហុសោតនៅតែមិនប្រាប់ហេតុអីបានតែស្ដាច់លលីលលើណាតែណាស់អ្នកដឹកនាំលងីលងើនៅទៅសេពគប់សុបសេពគប់នឹងទុរជនអ្នកណាប្រព្រឹត្តអាក្រក់ស្ដាច់នេះដំឡើងឋានន្តរស័កនេះគឺបកលពេលមិនមែនជាគតិបណ្ឌិតគតិសប្បរសទេរីឯហ៊ុនសែនក៏ជាបកលពេលប្រៀបបានដូចជាអសប្បរសដោយសត្វខ្លាដែលទៅជុំជ្រែងបកលទុរជនខ្ញុំប្រាប់ហើយគឺមនុស្សមានកតិអាក្រក់ពាក្យទាំងនេះជាលក្ខណៈនៃមនុស្សទុរជនណាទេណាបានន័យថាពាក្យទាំងអស់នេះគឺបកលណាតសែបគប់ហើយគឺជាលក្ខណៈណាទេណានៃមនុស្សទុរជននៅមុខអ្នកវាសំពះលុតក្រាបចិត្តបាទជើងបងអូនជន់រំជាតិខ្មែរទាំងឡាយសិក្សាទៅល្បិចកលសត្វយួននេះល្បិចកលសត្វចិននេះគឺរកអ្វីប្រៀបផ្ទឹមមិនបានទេវាសម្លាប់ខ្មែររង្គាលនៅតែខ្មែរល្ងងនៅតែស្ដាច់ល្ងងលលីលលើនៅតែអ្នកដឹកនាំលលីលលើនៅតែសង់អ្នកសម្ដែងធោហាក់ដូចជាគ្មានមេត្តាចិត្តចំពោះរះសោះ
ហាក់ដូចជានាំឲ្យរះខ្មែរពុទ្ធបរិស័ទត្រុតទៅត្រុតទៅត្រុតទៅងើបមិនបាននេះសំណាងណាស់ដែលខ្ញុំហ៊ានពោលប៉ុណ្ណឹងដោយសារអ្វីដោយសារ UN ដោយសារ EU ដោយសារ IPU ដោយសារអន្តរជាតិមានប្រប៉ុណ្ណឹងហើយនៅតែប្រសង់ខ្មែរពុំមានភ្នែកនៅតែអ្នកដឹកនាំខ្មែរនៅតែស្ដេចខ្មែរលងឹតទៀងនៅរស់អពុទ្ធោចុះលងឹតអីក៏លងឹតបលេះណោចុះមនុស្សអីក៏មនុស្សយ៉ាងណឹងណោបងប្អូនជនរួមជាតិខ្មែរទាំងឡាយឥឡូវនេះល្បីកលយ៉ាងដូចហ៊ុនសែនក៏មិនខុសពីចៅវាយនៅមុខអ្នកវាសំពះលុតក្រាបចិត្តបាទទេតែនៅក្រោយអ្នកវានឹងបេះសាច់ឆ្អឹងជំនីណាតែណេះស៊ីវានិយាយសម្ដីតាន់ផ្អែមល្អុកល្អិនមានបែបបត់ឡាបខាយដល់វិចិត្រលហឹមលហឹមចិត្តត្រជាអ្នកបើមានចន្លោះវាក៏ចូលទៅបេះយកថ្លើមប្រមាថណាស់តែណាស់មួយរំពេចអត់កោតញញើតឡើយបងប្អូនជន់រំចិត្តខ្មែរទាំងឡាយពិតប្រកបណាស់ប្រសិនបើខ្មែរគ្រប់រូបប្រសិនបើខ្មែរគ្រប់អាត្មាមិនផ្ដោគំនិតហើយមិននាំគ្នានិយាយថាមិននាំគ្នានិយាយថាសឹងឯងសះអីសឹងឯងសះអីនីសឹងឯងសះអីហេតុអីសែនឯងសឹងឯងសះអីបានតែធ្វើបាបតែខ្មែរឯងបានតែមិនស្គាល់សត្រូវបានតែមិនស្គាល់មិត្តសឹងឯងសះអីលោកអ្នកសំដែងធေါ်ក៏ដូចគ្នាដែរប្រសិនបើមិនប្រាប់ក៏คลายធ្លាក់ចុះទៅក្នុងសឹងឯងសះអីដូចគ្នាពីព្រោះថាអ្នកប្រាថ្នាបន់ចុះបន់ដែលកំពុងតែយើងទាំងអស់គ្នាចាប់យកសន្សំបន់ហេតុអ្វីបានតែមិនប្រាប់បងប្អូនជនរួមជាតិខ្មែរទាំងឡាយមានតែខ្មែរគ្រប់រូបខ្មែរគ្រប់អាត្មាអ្នកដែលមានសតិស្មារតីអ្នកមិនថ្លង់អ្នកមិនខ្វាក់អ្នកមានច្រមុះអាចដឹងអ្នកមានអន្តាយអន្តាតអាចដឹងរស់ខុសហើយនឹងត្រូវអ្នកមានចិត្តមានរូបកាយថាតើសក់យ៉ាងណាថាតើຕົកយ៉ាងណាឥឡូវនេះយើងនាំគ្នាដោះស្រាយដោយខ្លួនឯងកុំសេពគប់បកលទុរជនវាចេះណាស់សម្ដីផ្អែមល្ហែមល្អុកល្អិនក៏ប៉ិតហើយធ្វើឲ្យយើងលងលក់ធ្វើឲ្យយើងស្លាប់ហើយវាមានសម្ដីវិចិត្រណាស់តែណាស់ដោយយ៉ាងចិននឹងយួនដោយយ៉ាងសៃហមនីដោយយ៉ាងហ៊ុនសែនបើបងប្អូនខ្មែរទាំងអស់បើបងប្អូនខ្មែរទាំងអស់ព្រះសង្ឃមួយចំនួនដែលប្រាថ្នាចង់បានសុខមានតែយើងនិយាយថាមានតែនិយាយថាសឹងឯងសះអីសឹងឯងសះអីបើមិនស្រែកថាសឹងឯងសះអីទេខ្មែរមិនអាចដោះស្រាយបានទេដរាបណាដរាបណាខ្មែរគ្រប់រូបដរាបណាខ្មែរដឹងដោយខ្លួនឯងដរាបណាខ្មែរឈប់បង្អោនសិរិសាដើម្បីនឹងស្ដាប់អ្នកដតីស្ដាប់ចោះតែឲ្យតែបកលនិយាយត្រូវស្ដាប់ចោះតែឲ្យអ្នកនោះរកសេចក្តីចម្រើនឲ្យរះប្រជាបើសិនជាអ្នកនោះហើយប្រសិនបើយើងមិនដឹងយើងនៅតែមិនយល់អំពីសម្ដីរបស់អ្នកនិយាយព្រោះថាអ្នកនិយាយគេចេះតម្រូវឲ្យត្រូវនឹងចិត្តយើងណាស់តែណាដែលកំពុងតែលងលក់ផងហើយមโนគមរបស់សត្រូវដែលវាកំពុងតែបង្ហាត់បង្ហាញឲ្យខ្មែរចេះនិយាយសម្រាប់គណិតរបស់ខ្មែរដែលត្រូវការបងប្អូនជនរួមចិត្តខ្មែរទាំងឡាយសັດរុយវាចេះធ្វើត្រាប់លក្ខណៈមនុស្សណាស់តែណាចិត្តអាក្រក់សាមានបានទាំងអស់មិនខុសអីដោយយ៉ាងចិនដោយយ៉ាងយួនមនុស្សទុរជននិយាយពាក្យពីរោះណាស់គួរជាទីពេញចិត្តក៏ប៉ិតហើយតែមិនត្រូវយកជាហេតុមកធ្វើទីសក្តីស្និទ្ធស្នាឡើយព្រោះតែសម្ដីពីរោះនោះទេប្រៀបដូចជាទឹកខ្មុំណាស់តែណាស់ជាប់នៅចុងអណ្ដាតនេះគឺបរោះឬក៏បកលទុរជនការអត្ថាធិប្បាយស្រាយបំភ្លឺបកលកំគូកបៃសេបកប់ចងមិត្តសម្លាញ់ជាមួយនឹងមនុស្សទុរជនហើយចំណងជើងដែលខ្ញុំដាក់នេះថាសឹងឯងសះអីដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនបាទ